ការបង្កើតនៅការិយាល័យច្រកជីមចូលតមួយនេះគឺក្នុងគោលបំណងប្រមូលផ្ដុំការផ្ដល់សេវារដ្ឋបាលនៅមូលដ្ឋានហ្នឹងដើម្បីផ្ដល់ជូនប្រជាពលរដ្ឋគឺធ្វើឲ្យសេវាហ្នឹងវានឹងគៀកចិត្តនឹងប្រជាពលរដ្ឋការឡើងច្រកជីមចូលតមួយនៅថ្នាក់ក្រុងស្រុករបស់យើងបច្ចុប្បន្ននេះគឺមានប្រភេទសេវា200ជាងសេវាបើរាប់ជាសេវារៀនរហូតដល់បច្ចុប្បន្ននេះគឺមាន235ប្រភេទសេវាដែលពាក់ព័ន្ធនឹងវិស័យចំនួន14សម្រាប់ផ្ដល់ជូនប្រជាពលរដ្ឋហើយដែលវិស័យទាំងនោះសិតតតឹងតឹងតម្រូវការរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានទាំងអស់នៅពេលដែលមិនទាន់មានការឡាយច្រកជិញ្ជូវតែមួយនេះកើតឡើងគឺប្រជាពលរដ្ឋគាត់ត្រូវទៅទទួលសេវានៅច្រើនកន្លែងនៅពេលដែលគាត់ចង់បានសេវាផ្សេងផ្សេងគ្នាគឺគាត់ចាំបាច់ត្រូវតែទៅកន្លែងទទួលសេវាផ្សេងផ្សេងគ្នាដែរពេលដែលបង្កើតការឡាយច្រកយើងចំណាញ់2យ៉ាងទី1ពេលវេលាទី2ថវិកាបានន័យថាកម្មុនប្រជាពលរដ្ឋនៅក្នុងខណ្ឌដង្កោខ្ញុំឧទាហរណ៍នៅក្នុងខណ្ឌដង្កោគាត់មកសុំសេវាណាគាត់ត្រូវទៅសាលារាជធានីភ្នំពេញអញ្ចឹងត្រូវចំណាយពេលវេលាទៅឆ្ងាយហើយច្រើនដងទៀតប៉ុន្តែឥឡូវនេះតាំងពីមានការឡាយច្រកអញ្ចឹងគាត់យកឯកសំណុំបែបបត់មកសុំសេវានៅនឹងហើយទទួលផលិតផលបញ្ចប់វិញក៏នៅនឹងដូចគ្នាអូជាសញ្ញាបត្រនឹងអន្តរជាតិបានបងឥឡូវនឹងពីមុនគាត់គ្នាដូចជាកាលពីមុនខ្ញុំត្រូវការទៅបញ្ជាក់នៅសាលាក្រុងអញ្ចឹងហើយត្រូវការចំណាយពេលវេលាយូរក្នុងការបញ្ជាក់អញ្ចឹងបងដល់ពេលមកដល់ឥឡូវទទួលបានសេវាភ្លាមៗហ្មងបងតែកតិនតនឹងការបង្កើតនេះយើងជួបនៅបញ្ហាប្រឈមមួយចំនួនដំបូងឡើយគឺពាក់ព័ន្ធទៅនឹងថវិកាគឺយើងទាមទារនៅថវិកាវិនិយោគសម្រាប់ការសាងសង់អគារការបំពាក់សម្ភារៈនិងការបណ្ដុះបណ្ដាលមន្ត្រីពីព្រោះថាយន្តការនេះបានផ្លាស់ប្ដូរឥរិយាបថមន្ត្រីពីអ្នកគ្រប់គ្រងទៅអ្នកផ្ដល់សេវាអញ្ចឹងយើងត្រូវការទាមទារនៅការបណ្ដុះបណ្ដាលយ៉ាងច្រើនដែលចំណាយថវិកាខ្ពស់ទី2បញ្ហាប្រឈមទាក់ទងនឹងការខ្វះមន្ត្រីនៅពេលដែលយើងពង្រីកយន្តការនេះយើងត្រូវការមន្ត្រីសម្រាប់បំពេញការងារនៅការិយាល័យច្រកជិញ្ជូវតមួយក៏ដូចជាអង្គភាពច្រកជិញ្ជូវតមួយទី3ប្រភេទសេវាដែលផ្ដល់តាមយន្តការនេះយើងឃើញថានៅមានកម្រិតតូចដែលទាមទារឲ្យយើងសិក្សាបន្ថែមទៀតថាតើសេវាណាដែលត្រូវបកគោលជូនទៅឲ្យក្រុងស្រុកឬក៏រាជធានីខេត្តជាអ្នកផ្ដល់ឯនីតិវិធីនៃការផ្ដល់ទៀតសោតគឺទាំងបែបបទទាំងនីតិវិធីយើងនៅមានភាពស្មុគស្មាញដែលយើងទាមទារធ្វើការកែសម្រួលបន្ថែមទៀតនៅពេលអនាគតយើងនឹងបន្តពង្រីកដាក់ឲ្យអនុវត្តយន្តការច្រកជិញ្ជូវតមួយនេះគ្រប់ថ្នាក់រដ្ឋបាលទាំងអស់មានន័យថាឥឡូវនេះយើងមានរាជធានីខេត្តយើងបានបង្កើតរួចហើយប៉ុន្តែក្រុងស្រុកមិនទាន់បានគ្រប់ក្រុងស្រុកនៅឡើយទេអញ្ចឹងយើងបន្តពង្រីកទៅថ្នាក់ក្រុងស្រុកបន្ថែមទៀតឃុំសង្កាត់ក៏យើងកំពុងតែរៀបចំនៅសេចក្តីណែនាំដើម្បីអនុវត្តនៅយន្តការច្រកជិញ្ជូវតមួយនេះផងដែរចំណុចដែលលើសពីនឹងទៀតនោះគឺថាយើងនឹងរៀបចំឲ្យទៅជាសេវាជាកញ្ចប់នៅប្រភេទសេវាមួយចំនួនដែលពាក់ព័ន្ធគ្នាដើម្បីងាយស្រួលដល់ប្រជាពលរដ្ឋ